ตาโนนาเจียบาวันกาอาจกอมบังบุลการีปีกาพเนจบาวันกาหรือวันเจลียาพันเดวาเซอร์เจวาคือเจียขเมนสรีจวนจิตบุลการีปีกาพเนจมันเนี่ยแต่มีนอมนอยนีกาเมือเคยตกเจียมุนขนงวีโกมาระเพียบหนึ่งปิงไว้วันกาเพราะโชมมกหนึ่งก้าลุมบะเจียจราญตัวเจียยังหนาเนียงเมียนเพียบรังเมือมคลังหนึ่งบ้านบองกาดกาปลัดญาจัดแต่มุ้ยกวดดำใบบำราดอนเนะดอไตกรุบเนียได้กวดเฟียเนียงนึ่งบ้านตัวตัวจุ่มนุ้ยปีเนียงวันกามันได้เงียเจงปีโนนามมันเนี่ยได้มอกโรกาเมือเคยหรืออำนาจเพียบ้ารบบเนียงเตกอมปูปรัชญาเยียนเมียนเพียบละใบละบายดอยสากาบเชี่ยกอประวัติศาสตร์เจียจราญรบบเนียงแต่บ้านกาดลางกอมนาดนึ่งชีวิตดำบงรบวันเจลียาพันเดวาเซอร์เจวาโกนไซมันเนี่ยกาดเนอปาราสเกวาเซอร์เจวาหนึ่งพันโดเซอร์เชลในថ្ងៃទី3 ខែតុលាឆ្នាំ1911នៅស្ទ្រូមីកាក្មេងស្រីនេះកើតមិនគ្រប់ខែដោយមានផលវិបាកសុខភាពជាច្រើនហើយនាងមិនត្រូវបានដាក់ឈ្មោះទេនេះគឺស្របតាមទំនៀមទម្លាប់ប្រពៃណីយោងទៅតាមទីរកមិនត្រូវបានគេដាក់ឈ្មោះប្រសិនបើទំនងជាមិនរស់រានមានជីវិតនៅពេលទីរកមានអាយុ2 ខែកាន់តែរឹងមាំឡើងហើយមានឱកាសរស់រានមានជីវិតកាន់តែប្រសើរមនុស្សចម្លែកនៅតាមផ្លូវបានដាក់ឈ្មោះនាងថាវ៉ាន់ជេលីយ៉ានេះជាទំលាប់ដាក់ឈ្មោះផ្សេងទៀតនៅឡើយដែលពាក់ព័ន្ធនឹងជីដូនរបស់កុមារចេញទៅតាមផ្លូវនៅថ្ងៃដាក់ឈ្មោះទេរៈហើយសួរមនុស្សចម្លែកដំបូងដែលនាងឃើញឈ្មោះទោះជាយ៉ាងណាក៏ដោយជនចម្លែកដំបូងគេបានដាក់ឈ្មោះថាអាន់ត្រូម៉ាឆេប៉ុន្តែជីដូនមិនចូលចិត្តនោះទេដោយគាត់បានចាត់ទុកថាជាភាសាក្រិចពេកគាត់បានសម្រេចចិត្តសាកល្បងជាលើកទី2ហើយងាកទៅរកមនុស្សចម្លែកបន្ទាប់ដែលគាត់បានជួបម្នាក់នេះបានដាក់ឈ្មោះនាងថាវ៉ាន់ជេលីយ៉ាអនាគតអាចកំបាំងវ៉ាន់ជេលីយ៉ាផាន់ដេវ៉ាសឺជេវ៉ាត្រូវបានផ្ដល់ឈ្មោះនេះជាលទ្ធផលវ៉ាន់ជេលីយ៉ាមានកុមារភាពដ៏លំបាកមួយម្ដាយរបស់នាងបានបាត់បង់ជីវិតកាលនាងមានអាយុ3 ឆ្នាំឪពុករបស់នាងជាសកម្មជនអង្គការបដិវត្តន៍ផ្ទៃក្នុងម៉ាសេដូនីត្រូវបានចុះឈ្មោះដោយបង្ខំនៅក្នុងកងទ័ពប៊ុលហ្គារីកំឡុងសង្គ្រាមលោកលើកទី1ដោយសារតែរឿងនេះវ៉ាន់ហ្គាត្រូវបាននៅតែម្នាក់ឯងអាស្រ័យលើសប្បុរសធម៌និងការយកចិត្តទុកដាក់របស់អ្នកជិតខាងនិងសាច់ញាតិសម្រាប់យុវវ័យរបស់នាងភាគច្រើននៅពេលដែលវ៉ាន់ជេលីយ៉ាមានអាយុ7 ឆ្នាំឪពុករបស់នាងបានត្រឡប់មកពីសង្គ្រាមទោះជាយ៉ាងណាក៏ដោយឥឡូវនេះស្ទ្រូមីកាត្រូវបានប្រគល់ទៅឲ្យព្រះរាជាណាចក្រយូហ្គោស្លាវីបន្ទាប់មកព្រះរាជាណាចក្រសេបក្រូអាតនិងស្លូវេណេសឪពុករបស់វ៉ាន់ជេលីយ៉ាដែលត្រូវបានចាត់ទុកថាជាសកម្មជនគាំទ្រប៊ុលហ្គារីត្រូវបានដកហូតទ្រព្យសម្បត្តិនិងអចលនទ្រព្យរបស់គាត់ទាំងអស់នេះធ្វើឲ្យឪពុកកូនស្រីទាំងពីរធ្លាក់ក្នុងភាពក្រីក្រអស់ជាច្រើនឆ្នាំវ៉ាន់ជេលីយ៉ាគឺជាក្មេងស្រីតូចដ៏អស្ចារ្យម្នាក់ចាត់ទុកថាឆ្លាតជាងក្មេងអាយុរបស់នាងត្រូវបានគេស្គាល់ថាជាអ្នកបង្កើតហ្គេមនេះឡើងសូម្បីតែត្រឡប់មកវិញនៅពេលនោះចំណង់ចំណូលចិត្តរបស់នាងគឺអ្នកព្យាបាល2 នាក់រងទុក្ខ
នាងស្រឡាញ់ការព្យាបាលការប្រមូលឱសថនិងផ្សំថ្នាំសម្រាប់មិត្តភក្តិឈឺរបស់នាងឪពុកពោះម៉ាយរបស់នាងនៅទីបំផុតបានរៀបការជាថ្មីបំពេញគ្រួសាររបស់ពួកគេហើយភាពប្រក្រតីបានវិលមករកជីវិតរបស់ពួកគេវិញទោះជាយ៉ាងណាក៏ដោយវាមិនមានរយៈពេលយូរទេស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេមិនបានប្រសើរឡើងទេហើយកាន់តែអាក្រក់ទៅឪពុករបស់នាងបានសម្រេចចិត្តត្រឡប់ទៅស្រុកកំណើតវិញម៉ាសេដូនី កន្លែងដែលពួកគេរស់នៅក្នុងទីក្រុងថ្មីមួយដែលមានឈ្មោះថា Novo Selo នៅ Novo Selo នៅឆ្នាំ 1923 ឧបតិហេតុជោគវាសនាបានផ្លាស់ប្ដូរជីវិតរបស់វ៉ាន់ជេលីយ៉ាជារៀងរហូតឧបតិហេតុដែលបានធ្វើឲ្យភ្នែករបស់វ៉ាន់កាបាត់បង់មានរឿងរ៉ាវជាច្រើនអំពីអ្វីដែលបានកើតឡើងនៅថ្ងៃដ៏អាប់អួរនោះនិទានកថាខ្លះថាវ៉ាន់ជេលីយ៉ាកំពុងលេងនៅវាលស្រែជាមួយបងប្អូនជីដូនមួយរបស់នាងនៅពេលមានខ្យល់ព្យុះបក់បោកអ្នកខ្លះទៀតបញ្ជាក់ថាក្មេងស្រីនេះបានទៅជីភូមិជាមួយក្រុមមិត្តភក្តិក្នុងករណីអ្វីក៏ដោយបន្ទាប់ពីព្យុះបានស្ងប់ស្ងាត់កុមារផ្សេងទៀតទាំងអស់ត្រូវបានរកឃើញលើកលែងតែវ៉ាន់ជេលីយ៉ាការស្វែងរកដ៏ហ្មត់ចត់មួយបានធ្វើឡើងនៅពេលព្រឹកភ្លាមបន្ទាប់ពីវ៉ាន់ជេលីយ៉ាបានបាត់ខ្លួនរហូតមកដល់ពេលល្ងាចនៅពេលដែលក្រុមមនុស្សរកឃើញក្មេងស្រីគ្រោះថ្នាក់នៅក្រោមគំនរខ្សាច់និងសម្រាមភ្នែករបស់នាងបានរងរបួសយ៉ាងធ្ងន់ធ្ងរនិងពោរពេញទៅដោយគ្រើបខ្សាច់ដូច្នេះនាងមិនអាចបើកភ្នែកបានទេនៅពេលសួរអំពីអ្វីដែលបានកើតឡើងចម្លើយរបស់នាងធ្វើឲ្យមនុស្សជាច្រើនគិតថាវាជារឿងប្រឌិតវ៉ាន់កាបានពិពណ៌នាអំពីខ្យល់គួចដែលបានវាយលុកមនុស្សគ្រប់គ្នាលើកលែងតែខ្លួននាងផ្ទាល់នេះបើយោងទៅតាមនាងខ្យល់បានចាប់នាងឡើងបានគួចយកនាងទៅជាច្រើនរយម៉ែត្រហើយបក់បោកនាងទៅក្នុងទីវាលនៅក្នុងឧបតិហេតុផ្លាស់ប្ដូរជីវិតនេះវ៉ាន់កាបានអះអាងថានៅពេលដែលខ្យល់បានគួចនាងឡើងនាងមានអារម្មណ៍ថាមាននរណាម្នាក់ប៉ះនាងមុនពេលនាងបាត់បង់ស្មារតីមនុស្សដែលបានរកឃើញវ៉ាន់កានៅថ្ងៃនោះជាសាក្សីបញ្ជាក់ថាក្មេងស្រីរងគ្រោះភ័យតក់ស្លុតខ្លាំងហើយភ្នែករបស់នាងត្រូវបានប៉ះពើខ្លាំងបំផុតវ៉ាន់កាមានការឈឺចាប់យ៉ាងខ្លាំងរបួសរបស់នាងគឺធ្ងន់ធ្ងរនិងត្រូវការព្យាបាលជាបន្ទាន់នីតិវិធីថ្លៃនិងថ្នាំពិសេសត្រូវបានគេតម្រូវឲ្យព្យាបាលនិងព្យាបាលភ្នែករបស់នាងឲ្យជាសះស្បើយទោះជាយ៉ាងណាក៏ដោយពិចារណាពីការលំបាកផ្នែកហិរញ្ញវត្ថុដែលគ្រួសារកំពុងប្រឈមមុខវ៉ាន់កាអាចទទួលបានការវះកាត់តែមួយផ្នែកប៉ុណ្ណោះដែលព្យាបាលរបួសរបស់នាងប៉ុន្តែបានធ្វើឲ្យភ្នែករបស់នាងមើលមិនឃើញនាងបានរស់នៅជាមួយក្រុមគ្រួសាររបស់នាងពី3ឆ្នាំបន្តទៀតនៅឆ្នាំ 1925 វ៉ាន់កាត្រូវបានបញ្ជូនទៅទីក្រុងមួយដែលមានឈ្មោះថាហ្សឺមដែលជាកន្លែងដែលនាងបានចូលសាលាសម្រាប់មនុស្សពិការភ្នែកសម្រាប់3ឆ្នាំខាងមុខហើយមិនសូវបានដឹងអំពីជីវិតសិក្សារបស់នាងទេទោះជាយ៉ាងណាក៏ដោយវាត្រូវបានគេដឹងថានាងត្រូវបានគេបង្រៀនការងារផ្ទះមូលដ្ឋានដូចជាធ្វើម្ហូបការសម្អាតនិងដេរប៉ាក់នាងក៏ត្រូវបានបង្រៀនឲ្យលេងព្យ៉ាណូផងដែរហើយអានអក្សរស្ទាបនាងប្រហែលជាចំណាយពេលពី3ឆ្នាំទៀតនៅទីនេះប្រសិនបើមិនមែនសម្រាប់ការស្លាប់របស់ម្ដាយចុងរបស់នាងឪពុករបស់នាង
បានហៅក្មេងស្រីនោះមកមើលការខុសត្រូវសម្រាប់ផ្ទះនិងថែទាំប្អូនស្រីរបស់នាងកន្លែងកំណើតរបស់បាបាវ៉ាន់កាការត្រឡប់ទៅភូមិកំណើតរបស់នាងវិញវ៉ាន់កាបានភ្ជាប់ទំនាក់ទំនងជាមួយមិត្តចាស់របស់នាងឡើងវិញហើយរវាងចំអិនអាហារការសម្អាតនិងកិច្ចការផ្ទះផ្សេងទៀតវ៉ាន់កាក៏បានរកពេលវេលាដើម្បីធ្វើការព្យាករណ៍សម្រាប់មិត្តភក្តិរបស់នាងវាបានចាប់ផ្ដើមជារឿងកំប្លែងមួយទោះជាយ៉ាងណាក៏ដោយដោយដែលការព្យាករណ៍កាន់តែច្រើនបានកន្លងផុតទៅវ៉ាន់កាដឹងអំពីអំណាចពិតរបស់នាងបានជួបរឿងមិនធម្មតារួចទៅហើយក្នុងសុបិនរបស់នាងអាចឮសំឡេងដឹងរឿងហើយថែមទាំងនិយាយជាមួយអ្នកស្លាប់និងរុក្ខជាតិទៀតផងក្រោយមកនាងបានព្យាករណ៍ព្រឹត្តិការណ៍ដែលនឹងក្លាយជាការពិតកិត្តិនាមរបស់នាងជាប្រាជ្ញាញាណមកពីការទស្សន៍ទាយជោគវាសនារបស់ក្មេងស្រីតាមទំនៀមទម្លាប់ជនជាតិប៊ុលហ្គារីពាក់ព័ន្ធនឹងក្មេងស្រីបោះវត្ថុដាក់ក្នុងថូដើម្បីកំណត់ជោគវាសនារបស់ពួកគេថូត្រូវបានដាក់ក្នុងទីធ្លាមួយហើយក្មេងស្រីបានបោះវត្ថុម្ដងមួយរឿងនេះតែងតែកើតឡើងនៅពេលយប់ហើយនៅព្រឹកបន្ទាប់ក្មេងស្រីនឹងប្រមូលផ្ដុំគ្នាហើយរងចាំទំនាយការព្យាករណ៍ដើម្បីប្រកាសជោគវាសនារបស់ពួកគេទំនាយជាធម្មតាម្នាក់ក្នុងចំណោមមួយក្រុមទោះជាយ៉ាងណាក៏ដោយមិត្តភក្តិមួយក្រុមនេះតែងតែរក្សាតួនាទីនៃការព្យាករណ៍សម្រាប់វ៉ាន់កាហើយក្មេងស្រីទាំងនេះមិនដែលធ្វើឲ្យខកចិត្តទេអ្វីក៏ដោយវ៉ាន់កាព្យាករណ៍ថានឹងក្លាយជាការពិតពី3ថ្ងៃក្រោយមកនៅពេលដែលភាពត្រឹមត្រូវរបស់នាងបានកើនឡើងនាងកាន់តែល្បីល្បាញភ្លាមនោះពាក្យទំនាយបានផ្សព្វផ្សាយយ៉ាងទូលំទូលាយទោះយ៉ាងណាក៏ដោយសោកនាដកម្មថ្មីមួយបានវាយប្រហារក្មេងស្រីនៅឆ្នាំ1939ពេលនេះនៅក្នុងទម្រង់នៃជំងឺសួតរោគរលាកស្រោមសួតហើយលើកនេះវាគឺជាវិជ្ជបណ្ឌិតដែលបានធ្វើការព្យាករណ៍ការស្លាប់របស់វ៉ាន់កាទោះជាយ៉ាងណាក៏ដោយវ៉ាន់កាបានប្រយុទ្ធប្រឆាំងនឹងជំងឺនោះហើយបានរស់រានមានជីវិតរស់នៅជាច្រើនឆ្នាំទៀតមានរឿងមួយទៀតពីកំឡុងពេលជាមួយគ្នានោះដែលជាបុរសជិះសេះសក្នុងរឿងនេះភៀវដែលគួរឲ្យចាប់អារម្មណ៍បានមកលេងវ៉ាន់កានៅមុនថ្ងៃខួបកំណើតទី30របស់នាងគាត់បានស្លៀកសម្លៀកបំពាក់ដែលមានពន្លឺចែងចាំងត្រាច់ចរនៅលើសេះសនេះបើយោងតាមរឿងនិទានភ្ញៀវបានប្រាប់វ៉ាន់កាថានាងនឹងធ្វើរឿងដ៏អស្ចារ្យជាច្រើននាពេលអនាគតគាត់បានប្រាប់នាងថានាងនឹងប្រាប់មនុស្សអំពីការស្លាប់របស់ពួកគេនឹងអនាគតហើយថានាងមិនត្រូវភ័យខ្លាចទេដោយដែលគាត់នឹងនៅទីនោះណែនាំនាងនឹងផ្ដល់ឲ្យនាងនៅពាក្យត្រឹមត្រូវរឿងនិទានអាចហាក់ដូចជាស្ដាប់ទៅជារឿងនិទានទោះជាយ៉ាងណាក៏ដោយវាអាចជាការពិតក្នុងការពិចារណារបៀបដែលជីវិតរបស់វ៉ាន់កាបានផ្លាស់ប្ដូរយ៉ាងខ្លាំងបន្ទាប់ពីឆ្នាំ1941វ៉ាន់កាអ្នកទាយហេតុការណ៍ទុកមុនវ៉ាន់កាបានជួយកសិកររកឃើញគោក្របីដែលបាត់របស់ពួកគេ
គេនឹងរកឃើញគោក្របីនៅក្នុងទីតាំងពិតប្រាកដដែលវ៉ាន់កាបានជាកនាងក៏បានជួយគ្រួសារដែលមានការព្រួយបារម្ភអំពីសមាជិកបុរសរបស់ពួកគេដែលបានទៅធ្វើសង្គ្រាមដំណើររឿងនោះនាងបានទាយ៉ាងត្រឹមត្រូវហើយបានបញ្ជាក់ការពិតមិនថាវាលំបាកឬខូចចិត្តប៉ុណ្ណាទេនាងបានទាយទុកមុនថាតើពួកគេនឹងវិលមកវិញឬយ៉ាងណានៅពេលដែលគេឈ្មោះរបស់នាងកាន់តែល្បីមនុស្សកាន់តែច្រើនឡើងចាប់ផ្ដើមចូលទៅជិតនាងសម្រាប់សមត្ថភាពទស្សន៍ទាយរបស់នាងវ៉ាន់កាមិនត្រឹមតែជួយមនុស្សជាមួយនឹងការទស្សន៍ទាយរបស់នាងប៉ុណ្ណោះទេប៉ុន្តែជាមួយនឹងសមត្ថភាពព្យាបាលរបស់នាងផងដែរឱសថរបស់នាងជាទូទៅផ្សំឡើងពីឱសថរុក្ខជាតិភ្លាមនោះសានេះប្រទេសប៊ុលហ្គារីបូរីសទី3សិក្សាពីគ្រូទីពិការភ្នែកជាមួយនឹងសមត្ថភាពផ្លូវចិត្តគិតបានមកលេងនាងនៅឆ្នាំ1942ហើយចង់ដឹងអំពីទីបញ្ចប់របស់គាត់នឹងដឹងមកថានាងបានទស្សន៍ទាយយ៉ាងពិតប្រាកដនៅក្នុងភាពជាក់លាក់ដ៏អស្ចារ្យបន្ទាប់ពីនេះគេឈ្មោះរបស់នាងបានឡើងដល់កំពូលភ្នំហើយគ្រូទាយមានភ្ញៀវមកទស្សន៍ទាយជារៀងរាល់ថ្ងៃនៅឆ្នាំ1942វ៉ាន់កាបានរៀបការជាមួយទាហានប៊ុលហ្គារីម្នាក់ឈ្មោះថាឌីមីតាកឹស្តរ៉ូហើយបានផ្លាស់ទៅភូមិមួយនៅជិតប៉ាត្រិចបន្តិចក្រោយមកនាងបានអនុវត្តការទស្សន៍ទាយសូម្បីតែនៅប៉ាត្រិចហើយគេឈ្មោះរបស់នាងមិនដែលកន្លងផុតទៅឡើយទោះជាយ៉ាងណាក៏ដោយជីវិតផ្ទាល់ខ្លួនរបស់នាងមិនដែលបំពេញចិត្តនាងនោះទេដំបូងស្វាមីរបស់នាងត្រូវបានជ្រើសរើសឲ្យចូលបម្រើក្នុងជួរកងទ័ពប៊ុលហ្គារីហើយត្រូវចាក់ចែងក្រោយមកគាត់បានក្លាយជាអ្នកញៀនស្រាហើយបានបាត់បង់ជីវិតនៅឆ្នាំ1962បាបាវ៉ាន់កាក៏បានទស្សន៍ទាយទីបញ្ចប់របស់នាងមួយខែមុននឹងវាកើតឡើងនៅក្នុងឆ្នាំ1996នៅថ្ងៃទី11ខែសីហានាងបានស្លាប់ដោយជំងឺមហារីកសុដន់មនុស្សជាច្រើនមកពីជុំវិញពិភពលោកបានចូលរួមពិធីបុណ្យមរណភាពរបស់នាងក្រៅពីជួយមនុស្សនិងធ្វើការព្យាករណ៍អំពីអនាគតរបស់ពួកគេគ្រូទាយក៏បានធ្វើការទស្សន៍ទាយជាច្រើនអំពីពិភពលោកការព្យាករណ៍ទាំងនេះភាគច្រើនបានក្លាយជាការពិតចំពោះការព្យាករណ៍ផ្សេងទៀតយើងត្រូវរងចាំមើលបន្តទៀត